ដោយសារតែគាត់ខ្លាចបាត់បង់ជំរកគាត់សំខាន់ចាព្រោះអីមនុស្សយើងមិនអាចអត់មានលំនៅឋានបានទេសំបីតែសត្វក៏ត្រូវការសម្បុកដែរហើយសំបីតែមនុស្សដែលស្លាប់ក៏គេត្រូវការមឈូសត្រូវការដីសម្រាប់កប់ដែរ ការរីកលូតលាស់នៅទីក្រុងភ្នំពេញនេះឬទីក្រុងនានាក៏វាចាប់ផ្ដើមចេញពីសក្តានុពលនៃសេះសោះយកសញ្ញាមួយខ្វាក់យកទៅរាប់ម៉ឺនអិកតាបានស្រេចតែចិត្តតាមរយៈអំពើខុសៗទាំងអស់ហ្នឹង Les Khmers rouges ont fait table rase. Ils ont tout supprimé. En un mot, je dirais que le Cambodge est un royaume bananier dirigé par un État mafieux. Le terrain à Phnom Penh, le prix de terrain se monte comme le roquette. យើងមិនអាចគេចផុតពីបញ្ហាជាមួយនឹងប្រជាប្រដ្ឋហើយកាន់តែចាំមិនមែនការប៉ុនអូម៉ៃនៅសក្តិខ្មែរគឺដូចថាគ្មានច្បាប់ចេះថាក៏អត់គោរពច្បាប់អត់គោរពសិទ្ធពេលយើងចេញទៅតវ៉ាគាត់វាយធ្វើបាប អញ្ចឹងពេលខ្ញុំចេញទៅផ្ទះម្ដងៗខ្ញុំដឹងថាខ្ញុំអាចមានជីវិតចូលក្នុងផ្ទះវិញដែរអត់ទេតែទៅ8នាក់គេចាប់8នាក់ឯងទៅ80នាក់គេដឹងឯងតែទៅ800នាក់មើលលោមើ800000នាក់មើ80000នាក់មើលានអ្នកមើលលោមើនេះហើយជាហៅថាកម្លាំងរួមបងប្អូនតែ8នាក់